្មងសំបត្តិលៃថ្លាជាកេត្រប់កប់ចន្ទាកប់ចង់ស្នេហាតែមួយចែកគេមរតកជូនបណ្ដោត្រួយស្នេហ៍ស្មងបងមួយគ្មានចិត្តប្រែប្រានបងគ្មានសម្បត្តិហឺហាហឹកហាំងគ្មានសម្ភារៈបងអួតនរិងនារីក៏យ៉ាងមានតែចិត្តបងវ៉ាដែលជាទឹកតាមធ្វើជាសំអាងកំណប់ដួងចិត្តមរតកស្នេហារិមសាជូនថ្លៃជាចំណងដៃដ៏ផលស្នេហ៍ពិតដំកចិត្តស្មោះជូនស្នួនឆ្នើមចិត្តអូនអើយអាណិតចង់រឹតចប់ប្រាបងចែកអស់ហើយចែកអូនគ្រប់យ៉ាងស្នេហ៍ដែលបងមានមានវ័យលាក់លៀមកំកេងស្នេហានាងមិនដែលមកបិភិញ4ខែហើយក្រៃពីនៅសាលារៀនគឺនៅក្នុងបន្ទប់មិនដែលបញ្ចេញសកម្មភាពទីទាំងអស់គ្នាដឹងទេហេតុអីព្រោះតែរកគ្រួសារចាស់លោកមិនឃើញមានតែប្រមាណអ្នកទីរឿងនិយាយពីពួកបរទេសគ្មានទេមានតែគេចាប់ពួកគេសម្រាប់ទាហានប៉ាមុខយើងមានតែកំចាត់គេចោលដូច្នេះអ្នកដែលអាចចេញមុខជួយលីប៉ចុះបើមានរឿងអីកាត់ឡើងនោះខ្ញុំដឹងថាអ្នកគ្រប់គ្នាបារម្ភពេលនេះបញ្ហាចាំបាច់នៅត្រង់ថាថ្នាក់លើបានផ្ដល់ភារកិច្ចដល់ពួកយើងត្រូវតែរកសិភើមួយក្បាលនោះឲ្យឃើញពួកយើងត្រូវតែដឹងថាហេតុអីបានជាប៉ាមុខចាប់អារម្មណ៍ចៃលោកនិងលោកសៀនខ្លាំងយ៉ាងនេះដូច្នេះហើយខ្ញុំចាំបាច់ត្រូវតែជួយលោកសៀនបះមិនអញ្ចឹងទីយើងនឹងរកមិនឃើញជារៀងរហូតថានៅទីនេះមានរឿងអីក្រៃពីនោះយើងគ្មានច្រកផ្សេងទៀតទីគឺទៅស្រុកបួសសិនទៅពួកយើងត្រូវរកមធ្យោបាយពេលនេះកំតល់អាចតក់ហោះខ្លាំងពេកណាត្រូវតែរកមធ្យោបាយសិនថ្ងៃនេះពួកយើងត្រូវតែរកមធ្យោបាយថ្មីមែនទីមធ្យោបាយត្រូវតែគិតឲ្យបានសពក្រុមខ្ញុំសង្ឃឹមថាអ្នកគ្រប់គ្នានឹងយល់ដល់ការធ្វើការប្រយុទ្ធចាំបាច់ត្រូវតែមានការជឿជាក់ទៅយើងអាចបំពេញភារកិច្ចបានជោគជ័យខ្ញុំមិនដាល់ឲ្យមនុស្សដាច់គ្នាមិនដឹងអីម្លេះបងជីវិតនោះទីពិភាក្សាគ្នាសិនទៅថាពួកយើងត្រូវធ្វើយ៉ាងម៉េចឡាងវីអេចាប់ចាប់ហើយហ្នឹងហើយបានជាជាងអើអញធ្លាប់ឃើញប៉ាមុខទីអញនឹងបងប្រុសខ្ញុំមានភារកិច្ចជាអ្នកចាត់ចែងចៃស៊ីអាខ្មៅពួកអញមានភារកិច្ចខាងផ្នែកលីប៉អ្នកណាក៏ដោយឲ្យតែស្គាល់ចៃលោកត្រូវតែតាមដានមើលសៀមីអញមានភារកិច្ចមើលថែចៃលោកឲ្យស្រួលបួលហើយបន្ធូរខ្សែឲ្យគេបន្តិចទេដូច្នេះយើងមិនត្រូវចិត្តទន់ទៀតទីអាចខ្ញុំធ្វើអីលោកមានភារកិច្ចតែកម្ដរខ្ញុំស្រាវជ្រាវអសននេះចៃលោកបាននិយាយរួចហើយនៅក្នុងរយៈពេលខ្លីខ្ញុំអាចចាំពីសង្គមវិទ្យានិងការស្រាវជ្រាវទាំងអស់ចូលទៅក្នុងខួរក្បាលអញ្ចឹងហើយខ្ញុំចង់ឲ្យលោកជួយខ្ញុំដោះស្រាយពីរឿងនេះតើវាមានអត្ថន័យយ៉ាងម៉េចខ្លះសំខាន់បំផុតនោះ
គឺនាងត្រូវរស់ឡើងវិញយល់សំចេញសំចេញសំចេញលើសំចេញសំចេញចើសំចេញខាងនេះសំចេញលើសំចេញអញ្ចឹងលោកទាំងពីរចូលខាងក្នុងទេសុំអញ្ចឹងចុះអញ្ចឹងលោកបាទចាចាអញ្ចឹងចុះចាអឺអេលោកខាងនេះទេខាងនេះបន្ទប់នេះមានភ្ញៀវលោកអញ្ចឹងចូលខាងនេះទេអញ្ចឹងចុះលោកអញ្ចឹងអញ្ចឹងចុះបាទណានឹងអញ្ចឹងចូលទៅមិនអីទេមិនទេទៅចុះទៅចុះបាទទៅចុះចាចាខ្ញុំទៅហើយនេះឯងចេះជាពិសាគេដែរប្រកាសពីព្រោះខ្ញុំធ្លាប់នៅលើបៃស៊ី3ឆ្នាំមកហើយគឺប្រកាសចេះហើយណាយ៉ាងម៉េចឃើញច្បាស់ទេនឹងគឺប្រកាសជាប៉ាមួកហើយមែននេះឃើញច្បាស់ណាពេលនេះគេនៅក្នុងបន្ទប់ជាមួយនឹងស្រីបរទេសហើយពេលណាទៅពួកយើងចាត់ការទៅនឹងចេះទៅហើយរំមជ្ឈបាយបញ្ឆោតឲ្យស្រីទាំងពីរនោះចេញមកហើយនៅពេលដែលរៀបចំរួចហើយពួកយើងនឹងចាត់ការតែម្ដងណាហើយមានបញ្ហាទេជឿចាក់លោកខ្ញុំចុះណាខ្ញុំទៅសិនណាអឺណានទីនេះម៉េចជឿអើម៉េចក៏នៅទីនេះបងនឹកពួកអូនកំពុងណាអាប្អូនមកខំបន្ទប់ហើយខ្ញុំមកខំបន្ទប់ហើយអេពួកឯងមិនក៏មកខំបន្ទប់ដូចឆ្នោតថាចេញហឹមទៅក៏មកកន្លែងនេះទៀតទៅហឹមទៅទៅបន្ទប់ពួកយើងវិញទៅទៅទៅពួកយើងទៅមកតើពួកយើងទៅវិញត្រឡប់ទៅវិញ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 តើតើមែនលោកនេះលោកច្រឡំមនុស្សហើយណាច្រឡំអីអត់ច្រឡំទេមិនជីជឿមិនជឿដល់ឡានមិនជីជឿសុំសុំលោកច្រឡំមនុស្សហើយខ្ញុំមិនមែនជាមិនជីជឿទេខ្ញុំមិនច្រឡំទេគឺមិនជីជឿខ្ញុំមិនមែនមិនជីជឿទេមកហេមកធ្វើអីចេញទៅលោកនេះចាំខ្ញុំចាក់ស្រាជូនណាមកមកចាំមកមែនបើចុកមកនេះមកអីសាប់ណែណែណែអឺមិនមែនសើបៃហើមិនមែនមិនជីជឿចាញ់ទៅនេះតាជឿទៅ
ថយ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 លោកសាន់ពិនតាមានសេចក្ដីនឹងប៉ាមុខបានស្លាប់នៅក្នុងបនស្រីបាត់ទៅហើយប៉ាមុខត្រូវគេសម្លាប់តើជាក្រុមរបស់ឡានហ្វីមិននេះប្រហែលជាមិនមែនទេប៉ាមុខគេគ្មានទំនាក់ទំនងអីជាមួយនឹងឡានហ្វីទេមានហេតុផលដែលត្រូវគេសម្លាប់នោះទេបើតាមខ្ញុំគិតប៉ាមុខនឹងអាចមានសត្រូវមែនហើយត្រូវតែការបិទប្រកាសនៅថ្ងៃនេះគ្មានបានដំណឹងអីទាត់តែសោះមែនទេពេលនេះគ្មានដំណឹងអីទេបើអញ្ចឹងពួកយើងចេញទៅច្បាំងទៅសិវយិនឯងគឺត្រូវធ្វើតាមការប្រកាសនេះនៅក្នុងមួយថ្ងៃសម្លាប់មនុស្សម្នាក់ខ្ញុំនឹងឲ្យឡានភីគេដឹងឲ្យបានឆាប់ទៅឲ្យគេចេញមកបាទសំនេកាលេប៉ោគេចង់នាំសង្សាររបស់គេមកជួបលោកគឺឈ្មោះថាចៅលូចៅលូអេចៅលូហើយដើម្បីបើជាគេនៅក្នុងកណ្ដាប់ដៃលីប៉ោមិនសួរទេមើលទៅគេឈ្មោះឡានភីឈ្មោះគេគ្មានសាសិតអីទេឲ្យគេចូលមកបានចាប់ចូលមកលោកនាយអ្នកនឹងជើលោកសូមនិយាយបន្តិចលោកលីហើយទៅវិញបានជិះលោករកឃើញអ្នកនឹងជើលោកសម្រាប់ការលោកនាយការបិទការរបស់លោកនាយឡើងពីគេទទួលស្ពីតខ្លាំងណាស់ហើយនេះបានជាដោះលែងចៅលោកចៅដណ្ដីបានឃើញនាងក៏នាំនាងមកប៉ុន្តែម្នាក់នេះខ្ញុំត្រូវការអូអ្នកនាងចៅលោកមរយាពេលនេះធ្វើឲ្យនាងពិបាកបន្តិចហើយហឺនាងទុកចិត្តចុះដល់កន្លែងខ្ញុំហើយនាងមានសុវត្ថិភាពហើយនាងនឹងបានទទួលពីការថែពីទិហេនទាំងអស់នោះស៊ីយិនបាទឆាប់នាំនាងទៅសម្អាតខ្លួនសិនទៅរកបន្ទប់ណាឲ្យស្រួលខ្លួនក្រោយមកនាំនាងទៅជុំនឹងសាស្ត្រាចារ្យរបស់នាងទៅចុះបាទអ្នកនេះចុះលោកសូមជើញចុះលោកនាងខ្ញុំលោកលីលោកនៅមានកិច្ចការអីហ៎ខ្ញុំចង់កំដរនាងណាព្រោះនាងទទួលការគៀបសង្កត់ត្រូវការអំនុះមើលថែនាងអើវិញដូចខ្ញុំនិយាយអំបាញ់មិញនេះលោកស្ដាប់យល់ហើយតើខ្ញុំគឺចង់ប្រកាសម្ដងទៀតអ្នកនាងចៅលោកនៅទីនេះទទួលនឹងការមើលថែទាំរឿងនេះលោកមិនចាំបាច់ពិបាកចិត្តទេលោកទៅវិញចុះណាបាទបានហើយអាចបន្តការងាររបស់លោកបានខ្ញុំនឹងទូតសັບទៅថ្នាក់លើអ
បាទសូមជើញជើញចុះអញ្ជើញយ៉ាងម៉េចហើយនឹងពួកយើងបានទទួលបញ្ជាពីបរទេសអ្នកឲ្យចាញ់មកមើលតើគឺដូចជារឿងធម្មតាទេជាចាំងនៅការពេលទីនោះទៀតមើលតើស៊ីវិនបានទៅដល់ហើយខ្ញុំបារម្ភក្រែងស៊ីវិនទៅជួបលោកសៀននោះយ៉ាងម៉េចនោះទេជាអ្នកសិក្សាបើមានរឿងអីនោះមិនយ៉ាប់យើងទៅហើយទេស៊ីវិនគេមិនទាន់ស្គាល់លោកសៀនទេខ្ញុំបារម្ភតែថាលោកសៀនអាចនឹងធ្វើឲ្យបែកការពេលទៅដល់នោះគេប្រកាសចោលជួបគ្រូសាស្ត្រហើយតើគិតយ៉ាងម៉េចទៅបានជុំលោកសៀននោះគេគឺច្បាស់ជាមានការប្រយ័ត្នប្រយែងហើយយើងត្រូវជឿជាក់លើសមត្ថភាពរបស់គេណាគេប្រកាសជាមានស្មារតីរឹងមាំល្អណាស់ដូច្នេះហើយកុំព្រួយអីអាខ្មៅឆៃសៀបន្តការខ្លោមើលតទៀតបាទឈប់សិនអត់ខ្ញុំទៅវិញបងកាប់ទៅអីនាំទៅមានគ្រោះថ្នាក់ទេណាពួកសានពិនច្បាស់ជាទុកនៅកន្លែងហ្នឹងពេលនេះសានពិនគេចាប់អារម្មណ៍ទៅលើចលុគេមិនខ្វល់ពីខ្ញុំនោះទេខ្ញុំត្រូវតែទៅការពារសុវត្ថិភាពនៅទីនោះអញ្ចឹងពួកយើងទៅជាមួយគ្នាមែនហើយមិនមែនបាយគ្នាណានោះជាច្រើនគឺចូលចិត្តសង្ស័យណាស់ឯងគឺទៅតែទៅជាមួយខ្ញុំបើសិនមានរឿងអីត្រូវតែម្ដងចលុចេញមកបានណាបានបានទៅសិនណាសិស្សច្បងខ្ញុំមកមើលបងហើយខ្ញុំមកជួយលោកទីលោកជួយសហការជាមួយខ្ញុំផងបងបងមិនអីទេជួយលោកហាត់អីបានចាយមកទីនេះគឺបងលីយិនជឺបានផ្ញើកញ្ចប់សបុតនោះមកឲ្យខ្ញុំប៉ុន្តែមិនដឹងថាត្រូវគេធ្វើឲ្យបាត់ឬក៏ណាបងប្រុសបងមិនកាត់អីគឺពិតជាល្អហើយពិតជាប្រសើរណាស់បងមិនអីទេខ្ញុំបានពិនិត្យសកម្មភាពហើយគួរតែស្គាល់គ្នាតែមើលទៅដូចជាផ្លាច់បន្តិចតកោសៀនដូចជាមិនសូវរាក់ទាក់ជាមួយគេសោះហើយអាចមកពីគេបែកគ្នាយូរហើយភ្ញាក់ផ្អើលពេលដែលឃើញសិស្សប្អូនរបស់គេមានប្រតិកម្មបែបនេះលោកសានពិនបន្តទៀតតើពួកយើងគួរតែធ្វើយ៉ាងម៉េចទៅវិញទៅយើងនៅតែយល់ថាដូចជាចម្លែកបន្តិចហើយហើយទៅវិញបានជាប៉ាមូស្លាប់ហើយពេលដែលជើលោកគេធ្វើដំណើរមើលទៅធ្វើច្បាស់តែពួកគេមិនទាន់មានស្អីពាក់ព័ន្ធជាមួយនឹងគ្នាក៏ដោយក៏ប៉ុន្តែខ្ញុំយល់ថាដូចជាមានកន្លែងណាមិនដូចគ្នាអញ្ចឹងចាប់គេទៅឃុំដើម្បីសាកសួរទៅបើសិនជាគេគឺចៅលោកមែនហើយបើសិនជាចាប់គេនោះតើគេអាចនឹងទប់ចិត្តហើយសុខចិត្តមកជួយពួកយើងទេនឹងលោកឋានទៅមើលចាំពួកយើងធ្វើយ៉ាងម៉េចទៅអើយយើងជឿក្បាលខ្លាំងណាស់អូយើងនៅមានមធ្យោបាយពិតឬក៏ខ្លែងខ្លាយមើលភ័ណ្ឌនិយាយគ្នាមិនចេះចប់ទេណោះហឺគួយទៅអ្នកទាំងពីរដឹងទេ
ការពិតទៅខ្ញុំកំពុងតែសម្បើសម្បីថាគឺចង់ឲ្យអ្នកទាំងពីរស្រាវជ្រាវបន្តិចប៉ុន្តែនៅមកធ្វើជាអ្នកចម្បាំងវាខូចក្តីស្រមៃរបស់ខ្ញុំអត់ទៅហើយក៏ប៉ុន្តែបានជួបអ្នកទាំងពីរហើយខ្ញុំចង់ដាស់ស្មារតីចង់ស្រាវជ្រាវរៀនសូត្រខ្ញុំចង់ឲ្យអ្នកទាំងពីរធ្វើជាគ្រូរបស់ខ្ញុំទៅដឹកនាំសិស្សប្រាជ្ញាមិនបានទេពួកយើងគ្មានសមត្ថភាពលោកដូចជាគួរសំពេចហើយខ្ញុំស្គាល់ពីសមត្ថភាពរបស់លោកច្បាស់ណាស់ម្យ៉ាងទៀតអ្នកនាងដែលស្រាវជ្រាវម្នាក់នេះនឹងពូកែខ្លាំងណាស់នាងអាចនិយាយបានគ្រប់យ៉ាងតែមែនទេសុំទូផងទៅជោះគឺខ្ញុំដូចជាផ្លែកបន្តិចអំបីមិននេះខ្ញុំបើកមើល2 3សន្លឹកសិភៅមួយក្បាលនេះខ្ញុំមិនយល់ថាវាធម្មតាទេតែវាដូចជាចំណោតមួយយ៉ាងចឹងអូអ្នកនាងជឿលោកសុំចេញគួយអ្នកនាងជឿមើលកន្លែងនេះបន្តិចទៅមើលនៅត្រង់នេះខ្ញុំចាំបានថាពេលដែលខ្ញុំរៀនច្បាប់របស់គេមើលទៅវាដូចជាមិនមែនបែបនេះទេឬមួយក៏គេសរសេរខុសសុំអ្នកនាងជឿលោកជួយបញ្យលបន្តិចទៅមើលនេះគឺជាផ្នែកស្រាវជ្រាវគេនិយាយអំពីប្រតិកម្មនៃសារធាតុសង្គ្មានបញ្ហាទីអាយ៉ាកាប៉ិតស្រាវជ្រាវនៃម៉ាស៊ីនខ្ញុំស្មានតែរៀនសូត្រពីសង្គមកិច្ចជាតិផងណានេះបើសិនជាមិនឃើញភ្នំគឺពិតជាមិនដឹងមែនអមែនហើយប្រាប់ពីមិនដឹងល្អមួយតែអ្នកទាំងពីរទៅចុះសពថ្ងៃនេះប្រទេសរបស់យើងក៏រုပ်អ្នករៀនសូត្រខ្លាំងណាស់ហើយគឺបានផ្ដល់តម្លៃទៅដល់អ្នករៀនសូត្រដូចជាពួកលោកដល់ទៅ 10% ហើយម្យ៉ាងទៀតហើយពួកយើងនឹងរៀបចំរួចហើយនៅសល់តែបន្ទប់ពិសោធន៍ពេលនេះគឺចូលទៅរៀបចំទៅពួកលោកគិតថាខ្ញុំតានចិញ្ចខ្ញុំចង់ទៅរៀបចំនៅណានចិញ្ចនៅណានចិញ្ចឯងគ្រោះថ្នាក់ខ្លាំងណាស់គឺអាចប៉ះពាល់ដល់ការស្រាវជ្រាវរបស់ពួកលោកណាស់បន្ទប់ពិសោធន៍ថ្មីពួកយើងបានជ្រើសរើសរួចទៅហើយវឹងធីនពួកយើងគឺបានជ្រើសរើសរួចទៅហើយលោកស៊ីនពេលនេះលោកនឹងគ្រូសាររបស់លោកគួរតែទៅទីនោះហើយណាពួកគេនៅផងធានមែនហើយយ៉ាងម៉េចលោកមិនសប្បាយចិត្តទេឬយ៉ាងម៉េចខ្ញុំបើសិនជាទៅផងធានមែននោះខ្ញុំប្រហែលជាទៅរកបងលីប៉ុនទីលោកលីគឺចេញពីបៃភិញទៅបំពេញភារកិច្ចបាត់ទៅហើយបើសិនជាចង់ជួបគេខ្ញុំអាចនាំនាងទៅជួបគេនៅឯផងធាននៅទីនោះនាងអាចជួបគេបានទុកចិត្តចុះខ្ញុំនឹងរៀបចំឲ្យនាងបានយ៉ាងល្អខ្ញុំចង់ជួបកូនសិស្សរបស់ខ្ញុំលោកយាយសិស្សរបស់ខ្ញុំច្បាស់ជីនាងជឿលូការទៀមទារបស់នាងរីច្រើនពេកហើយចាប់ពីថ្ងៃនេះតទៅសុវត្ថិភាពរបស់នាងគឺមិនអាចទៅជួបអ្នកណាគេបាននោះទេចាំនាំនាងជឿលូទៅសម្រាប់នៅក្នុងបន្ទប់ទៅបាទអញ្ជើញបាទលោកស៊ីណាថ្ងៃនេះពួកយើងទៅហ្វឹងធានហើយដូច្នេះលោករៀបចំឲ្យហើយទៅThank you.
ីវិនលើកនេះប្រថុយនឹងគ្រោះថ្នាក់ណាស់ខ្ញុំខ្លាចតែគេសម្របខ្លួនមិនបាននោះទេមិនប្រកាសទេកុំមើលងាយនាងឯសោះណាបងឡាងហ្វីចៃលោកគេអុកឡុកទៀតហើយឡាងខ្ញុំនាងនឹងឈឺមិនគួយគេយ៉ាងម៉េចហ្នឹងគេមិនចេះចាំចេះហើយទេខ្ញុំចង់ជួបសះរបស់ខ្ញុំដែលសារតែរឿងហ្នឹងហើយទឹកខ្ញុំត្រូវគេចាប់ខ្ញុំគិតថាមានគេដោះលែងពួកនោះហើយពួកគេធ្វើបែបនេះបំភ័យគេអស់ហើយមិនចាំបាច់ជួបពួកគេទេខ្ញុំចង់ជួបពួកគេណានាងមានដឹងទេបើសិននាងចេញការគ្រោះថ្នាក់ណាថាមិនទៀងគឺអាចនាំទុកដល់អ្នកដែលនាំនាងទៅកថាបានណាបើអញ្ចឹងអាចខ្ញុំមើលពីចម្ងាយក៏បានដែរអាចខ្ញុំមើលបន្តិចខ្ញុំអស់ចិត្តហើយបើមិនអញ្ចឹងទេមួយជីវិតនេះខ្ញុំមិនស្ងប់ចិត្តទេជីចឹងទៅសើមើលបន្តិចមើលតើពួកអស់នោះត្រូវគេដោះលែងហើយនៅចប់ចប់មឹងទៅបានបញ្ចាត់ខ្លួនឯងផងអើចាំឡើងចាំមកចាំមកចាំឡើងអាចាំឡើងចាំមកចាំមកណែចាំមកបងប្រុសចាំមកអើចាំឡើងយ៉ាងម៉េចហ្នឹងមិនបានចំពោះគេវាយឯងមានតែការឡើងទៅអាចឆាប់ប្រាប់ភ្លាមមកហេតុអីទៅហ៎លោកលីក្មេងទាំងអស់នេះត្រូវគេរំលងថាម៉េចចាប់រំលងវាឈិញមិនមែនណាអាចចង្រៃបងប្រុសហ៎បងស្រីកុំតែជាមិញមើលគេផងណាសាំងងសៃគេមានមនុស្សជួយលីប៉អេមានមើលច្បាស់ទេថាគេជាណានាហើយស្លៀកពាក់យ៉ាងម៉េចស្លៀកពាក់ជាសាមញ្ញជាណានាពួកខ្ញុំមិនដឹងទេតែពេលវេលាតខខ្លាំងពេកពួកយើងមិនបានមើលច្បាស់បន្តទៀតទៅបាទសេជីអាយថាទៅមើលអ្នកណាគឺជាអ្នកធ្វើយ៉ាងនេះនេះអាចបញ្ជាក់បានថាលីប៉គឺជាអ្នកបាញ់ដោយសារតែប៉ុនស្រីរបស់គេមើលទៅសំណុំរឿងរបស់លីប៉ដូចជាច្បុកច្បល់ខ្លាំងណាស់ដើម្បីកាត់ក្តីនៃសំណុំរឿងនេះហើយត្រៀមបានចេញទៅទៅដល់ទីនោះត្រូវឲ្យជើងលក់និងលោកសៀនឡើងទៅលើឡានជូនគេទៅដល់ចំណតរថភ្លើងបន្តមកទីនោះចាំចេញដំណើរជាមួយនឹងគ្នាដល់ពេលនោះយើងត្រូវបំបីជួគ្នាយើងមិនឲ្យពួកគេរកជើងលក់ហើយនឹងលោកសៀនឃើញនោះទេយើងត្រូវតែបំបីគ្នាទៅបានឆាប់ចាត់ការទៅបាទអ្នកគ្រូឆ្លូហ៎កុំពិបាកចិត្តពេកលីប៉គឺជាមនុស្សល្អទេចេញអាណាតែចំណត់រត់ភ្លឹងនៅម៉ោង8យប់នេះទៅច្រក4ផ្សេងគ្នាខ្ញុំ
្ញុំមិនបានឃើញលោកស៊ីនហើយនឹងស៊ីវិនទេប៉ុន្តែខ្ញុំយល់ថាឡាននោះគ្រាន់តែជាល្បិចមិនឆាត់តែប៉ុណ្ណោះពីបោះហើយគេច្បាស់ជាណោះស៊ីវិនទៅបាទស៊ីវិនមានបញ្ហាអ្វីនោះគិតយ៉ាងម៉េចទៅវិញទៅកុំតែមើលកុំនិយាយរឿងអពមង្គលអីបានខ្ញុំមិននិយាយរឿងអពមង្គលទេចឹងឯងថាតែមើលគេនាំស៊ីវិនទៅណាទៅគេខ្ញុំមិនបានបែរហាញទៅស៊ីវិនគេសម្រេចចិត្តធ្វើបែបនេះគេគឺប្រកាសជំនាញគំនិតជ្រៅណាស់មិនកុំជឿជាក់លើគេគេច្បាស់ឆ្លងផុតពីការលំបាកនេះអ្នកណាក៏អញ្ជើញជាងបានដែរតែនេះជាប៉ុស្តិ៍របស់ខ្ញុំគេមិនតាំងតែប៉ុស្តិ៍របស់អញទេគេគឺជាអ្នករៀបចំគម្រោងនេះដែរសមត្ថភាពរបស់គេមិនសូវចាញ់ពួកយើងប្រមាណទេឯងអញពេញភារកិច្ចរបស់អញបានគេក៏អញពេញភារកិច្ចបានដែរពួកយើងត្រូវជឿជាក់លើគេជឿជាក់ថាគេមិនពេញភារកិច្ចនេះបាននៅក្នុងពេលតែមួយគេក៏នឹងអាចការពារខ្លួនគេបានមើលទៅឡានហ្វីគេមិនដឹងអំពីគម្រោងរបស់យើងទេចាំពេលដែលពួកយើងនាំគេទៅដល់ហ្វឹងធានហើយចាំយើងត្រឡប់ទៅបៃភីងវិញទប់ទល់ជាមួយនឹងឡានហ្វីយើងប្រកាសជាសម្លាប់គេនៅឯបៃភីងដូច្នេះហើយនៃរបស់លោកចង់និយាយថាបើសិនជាទឹះដៅរបស់លោកអាចកែប្រែចលនានោះអាចក្លាយជាអាវុធបលាយពុយសាមែនខ្ញុំចាំបានថាមិត្តរបស់យើងពេលនោះលេងជាមួយគ្នាគេថាស្រាជ្រៃនេះគឺជាកបិតមុខពីរបាទមនុស្សដែលមានសទ្ធាសប្បុរសចង់រកឃើញនោះជាប្រយោជន៍ដល់មនុស្សជាតិបានណាប៉ុន្តែបាទជួបមនុស្សដែលគ្មានមេត្តាធម៌នោះនឹងក្លាយទៅជាបលៃពុជសាសយ៉ាងធន់ធ្ងរបំផុតហើយហើយខ្ញុំនិយាយទៀតថាពួកយើងជាមនុស្សមានចិត្តសប្បុរសផលិតថ្នាំដើម្បីជួយកសិករដើម្បីឲ្យប្រជាជនមានសុភមង្គលតែប៉ុណ្ណោះទេពួកបរទេសប្រកាសជាដឹងអំពីភាពអស្ចារ្យដូច្នេះហើយបានជាពួកគេស្រាវជ្រាវជាអាវុធសម្រាប់ពួកគេម្លាក់បាននៅនេះទេណាបាននេះមិនខ្លាំងខ្លួនបាយឲ្យខ្ញុំស្លាប់នឹងផលិតផលនេះនៅក្រៅខ្នងយើងមានគ្រោះថ្នាក់យ៉ាងម៉េចនោះតែនេះត្រូវដឹងថាយើងគ្មានផ្លូវជ្រើសរើសទេគ្រួសារខ្ញុំត្រូវគេឃុំខ្លួនបើខ្ញុំមិនធ្វើយ៉ាងនឹងទេខ្ញុំប្រកាសជាយ៉ាប់មិនខានទេតើដឹងដែរទេទុកចិត្តចាខ្ញុំនឹងរកមធ្យោបាយជួយគ្រួសារពួកលោកលោកសានពិនអ្នកថងជីងបានទូរស័ព្ទមកទៀតអត់ទៅចាប់ទៅចាប់ភ្លាមចាប់តាណានោះខ្ញុំចង់ទៅបន្ទប់ទេបន្ទប់ទឹកនៅខាងនោះទេចាប់គេបានចង្កាយូចង្កាយូណែលោកសានពិនវិបោះហើយទៅសាប់ទៅបៃភីងត្រូវចាប់ជើងលោកឲ្យទាល់តែបានជើងលោកចាញ់ជីវិតនេះហើយគេប្រកាសជិះទៅបៃភីងនឹងដូចជាដឹងច្រើនពីហើយសៀវយាឯងឆាប់ចាប់មនុស្សទៅចាត់ការគេទៅសម្រាប់ពួកវាចោលភ្លាមបើជើងលោកពិតប្រកបមិនឃើញទេយើងត្រូវឃុំខ្លួនលោកសៀននេះឲ្យទាល់តែបានយើងត្រូវតែខ្លំមើលលោកសៀនឲ្យបានស្រួលបួល
មើលការស្រាវជ្រាវរបស់គេបានជោគជ័យទោះជាទាហានរបស់យើងនឹងបានជោគជ័យហើយឆាប់ទៅចាត់ការព្រមទៅបាទឆាប់ចេញដំណើរឡាំងហ្វីខ្ញុំជួបលោកសៀនហើយគាត់ត្រូវរត់ភ្លើងដឹកទៅសង្ឃានក្រោយមកសាន់ប៉ិនសង្ស័យខ្ញុំដូច្នេះហើយខ្ញុំក៏បានលោតចេញពីរទេះភ្លើងត្រឡប់មកប្រាប់ពួកលោកលោកសៀនត្រូវគេដឹកទៅសង្ឃានហើយមែនហើយលោកដឹងទីពួកបរទេសត្រូវតែចាប់ចាញ់លោកនិងយាសៀនដើម្បីស្អីទីតែហេតុទៅតើពួកបរទេសគេចង់ធ្វើស្អីពួកបរទេសតាមចាប់នាងព្រោះតែសិភៅនោះជាទឹកដៅរបស់ពួកគេគេចង់ស្រាវជ្រាវអាវុធបលែងពុជសាយកវាទៅធ្វើសង្គ្រាមដឹងទីប្រះជាម្ចាស់កាបិតគឺដោយសារតែហេតុផលមួយនេះទេអញ្ចឹងហើយបានជាលីយានជឿថាបើសិនជាស្រាវជ្រាវបានលទ្ធផលនេះនោះជាផលប្រយោជន៍ហើយធ្វើជាអាវុធបលែងបានមើលទៅគឺអញ្ចឹងហើយពួកបរទេសសាហាវខ្លាំងណាស់ដើម្បីទិសដៅរបស់គេពួកគេមិនទុកទេណាចាលោកតានាងអាចប្រាប់ខ្ញុំបានទេបើសិនជារបស់នេះស្រាវជ្រាវឃើញហើយអាចធ្វើយ៉ាងម៉េចទៅវិញគឺជាប្រភេទអាវុធជាតិពលមួយបើសិនជាចំហាយពលវាចូលទៅក្នុងសតិអារម្មណ៍ស្មារតីរបស់ពួកយើងពេលស្រូបដង្ហើមចូលទៅនោះនឹងអាចស្លាប់បើសិនជាដាក់នៅក្នុងក្របបាទោះពេលណាអាចបំបែកសាកសពបានប្រភេទអាវុធសម្រាប់មនុស្សមួយនេះប្រើរយៈពេលខ្លីណាស់ចង់បន្សាបគឺត្រូវការពេលវេលាមួយពួកវាសាហាវពេកហើយចលុសម្ងាត់ទៅលើកសៀនហើយនឹងសិភៅមួយនេះពួកគេអាចចាត់ការរឿងនេះបានទេនឹងចាំបាច់ត្រូវការប្រាប់ពេលវេលាយ៉ាងខិតណាស់ក៏ត្រូវការរយៈពេលមួយខែដែរມັນប្រកាសទេឡាហ្វីខ្ញុំយល់ថាពួកយើងនៅមានពេលពួកយើងអាចបញ្ឈប់គម្រោងការនេះមិនខុសទេអ្នកទាំងគ្នាត្រៀមខ្លួនហើយទៅពួកយើងទៅហ្វឹងធានចាលោកខ្ញុំត្រូវសុំទោសនាងណាហេតុអីទៅពួកយើងត្រូវបញ្ចប់ភារកិច្ចនេះមិនអាចចាំចាំនាងទេមួយរយៈពេលនេះឲ្យនាងវេទនីខ្លួនហើយទទួលនឹងការជួយចាំហើយម្យ៉ាងទៀតទទួលនៅការគៀបស្កត់យ៉ាងខ្លាំងខ្ញុំសុំទោសនាងសាថ្មីម្ដងទៀតពួកយើងត្រូវតែប្រញាប់ចេញពីបៃភិញដូច្នេះហើយគឺមិនអាចនឹងការពីនាងបានទេទិសដៅរបស់ពួកបរទេសច្បាស់ជាមិនចាំនាងអញ្ចឹងខ្ញុំសុំដាស់តឿននាងទៅចុះណានាងឆាប់ចាក់ចេញពីបៃភិញទៅដូច្នេះនាងមិនអាចនៅទីនេះបានទៀតទេអាខ្មៅនេះគឺលុយនឹងអាស័យឋានទាំងនេះយល់អនឆាប់ចេញទៅទីនោះមានសមត្ថភាពជាងណានៅកន្លែងណាយានអានយានអានថ្ងៃក្រោយខ្ញុំប្រកាសជាទៅថ្ងៃក្រោយខ្ញុំច្បាស់ជាទៅខ្ញុំមើលដឹងហើយពួកលោកសុទ្ធតែមានស្មារតីអង់អាចខ្ញុំចង់ទៅជាមួយពួកលោកខ្ញុំគ្មានកំណត់អីផ្សេងទេព្រោះខ្ញុំដឹងច្បាស់ថាគេជាមនុស្សយ៉ាងម៉េចបានលោកចង់អញ្ជើញពួកបរទេសអាស្រ័យជ្រៃពីរឿងនេះដាច់ខាតគឺត្រូវការខ្ញុំទៅជួបពួកលោកជឿខ្ញុំទេថ្ងៃនេះនៅសាលារៀនរបស់ខ្ញុំបានឃើញភាពយងក្នុងរបស់ពួកបរទេសហើយបើសិនជាពួកលោកក្រោកឈរឡើងប្រយុទ្ធជាមួយនឹងពួកបរទេសខ្ញុំក៏សឹកចិត្តជួយដែរដូច្នេះហើយខ្ញុំចង់ទៅជាមួយពួកលោកខ្ញុំត្រូវតែជួយបំពេញភារកិច្ចនេះថាមិនទៀងខ្ញុំប្រាប់ពាក្យមិនត្រូវទេពួកយើងគួរតែនិយាយថាបំពេញភារកិច្ចនេះឲ្យបាននាំខ្ញុំទៅល្អជាងចៃលូ
ខ្ញុំដឹងខ្ញុំបាននាំការពិបាកដល់លោកច្រើនណាស់ថាមិនទៀងពួកលោកអាចយល់ថាខ្ញុំនាំទុកដល់ពួកលោកខ្ញុំមិនគួរទៀមទីហោះហេតុពេកទេມັນខ្វល់ថាយ៉ាងម៉េចទេខ្ញុំត្រូវតែអរគុណលោកបានលោកមិនចង់ជួយខ្ញុំទេក៏ជួយអាដាមកតិខ្ញុំដែរខ្ញុំនឹងស្ដាប់គំនិតរបស់ពួកលោកទៅយានអានចៃលោកតើបានគ្នាច្រើនខ្ញុំយល់ថាការតែលើកនេះវាមិនបានរំខានស្អីទីតែផ្ទុយទៅវិញគឺគ្រោះថ្នាក់ខ្លាំងណាស់នៅហ្វាំងធៀនពួកបរទេសនៅពីសពេញសត្វតែសហាយជាងនេះទៅទីពួកខ្ញុំចាំបាច់ត្រូវតែការពារនាងកុំឲ្យនាងមានគ្រោះថ្នាក់ពួកលោកអាចប្រឆាំងហើយផ្ដោះស្លាប់រស់សម្រាប់ខ្ញុំក៏អាចទៅរួចដែរល្អអញ្ចឹងខ្ញុំសម្រេចចិត្តហើយនាំនាងទៅហ្វាំងធៀនជាមួយគ្នាសេវិនឡាំងហ្វីអ្វីដែលចៃលោកនិយាយមិនមែននិយាយគ្មានហេតុផលនោះទីពួកយើងត្រូវបំពេញភារកិច្ចនេះឲ្យចាំអត់ខ្មែងឆៃសៀចាប់ពីពេលនេះតទៅឯងនឹងឆៃសៀត្រូវការពារសុវត្ថិភាពរបស់ចៃលោកបាទប៉ុន្តែលើកនេះយើងត្រូវទៅហ្វាំងធៀនគឺមិនងាយនោះទេណាសេវិនគឺត្រឡប់ទៅវិញហើយសានពិននឹងច្បាស់នឹងតាមផ្លង់របស់គេបន្ថែមនៅកងការពារយាមកាមនៅទីនោះពួកយើងដាច់ខាតត្រូវតែប្រចាំប្រចាំតិចផងណាហើយដល់ទៅខ្ញុំនឹងបងខ្មៅអាចទៅយកដំណឹងនោះបានតែគ្មានប្រយោជន៍អីទេទូទាំងពេញភិញគឺមានកងទ័ពបរទេសច្រើនណាស់ពិនិត្យហើយរាល់ឡានហើយពេលចេញចូលតែប៉ុណ្ណោះទេហើយយកមិញខ្ញុំទៅតែមកទេណាហើយត្រួតពិនិត្យមើលរួចទៅហើយហើយពួកគេគឺទៅតែរលត់ម៉ាស៊ីនទេហើយពួកបរទេសមើលទៅគឺដូចជាមិនសូវច្បាស់លាស់គេពិនិត្យមើលឯកស្ថាននិងជូនតំណែងម្នាក់ម្នាក់សុទ្ធតែយ៉ាប់ទាំងអស់ហ្នឹងខ្ញុំថាបងកុំប្រញាប់ពេកអីហីបានដែរទីហ្នឹងមើលទៅរឿងនេះគឺមិនមែនជារឿងតូចតាចទេអញ្ចឹងទៅណាសៀមមីអាខ្មៅចេញទៅមុនទៅថ្ងៃស្អែកធ្វើជាកសិករចេញដំណើរចាត់ទុកថាមិនចាំបាញ់យកអពុទ្ធទៅទេអ្នកផ្សេងទៀតខ្លាញ់ធ្វើជាមន្ត្រីទៅដែរមើលមើលអរគុណហើយតែគេហ្នឹងតែចាំទៅទៅបាទអរគុណហើយឯងអរគុណឯងមើលស្អីគេអឺតែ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 អរគុណមកមកនេះជាខោអាវទេតើតើអញក៏តែស្ដាប់បង្គាប់ប្រយ័ត្នស្លឹកតាជីគឺរត់តែសំដែងតើចាំបាច់កាចអើកាចម៉េចកាចខ្លាំងម៉េចហ្នឹងដែរនេះអេតមីរីមីរីមីរីអញអស់លេងទៅនេះទៅនេះអឺអី
បាយបាយឆាប់ទប់ស្កាត់វាមចាប់ឡើងចាប់ឡើងបាទបាទត្រូវចាប់ឲ្យបានចាប់ពូវាឲ្យអស់ពិនិត្យឲ្យមែនទែនអើឆ្លងឆ្លងអើអើណាកណោះទៅទៅឆៃឆៃគ្រប់ទីកន្លែងសៀវឆ្នាំភ្លឹងនៅបៃភិញនេះពិតជាឆ្ងាញ់ខ្លាំងណាស់ជាពិសេសស្ថានភាពបែបនេះណាពួកយើងគឺអាចហូបឆ្នាំភ្លឹងបានហើយរឿងនេះយើងមិនអាចបំភ្លេចបាននោះទេណារសជាតិមិនធម្មតាទេយល់អញហូបឆ្អែតសិនទៅបើមិនចឹងទេប្រយ័ត្នឯងគ្មានកម្លាំងណាបាននេះថាម៉េចហ្នឹងថាមិនទៀងដែរបន្តិចទៀតនឹងមានសង្គ្រាមធំហ៎មិនប្រយុទ្ធទេទប់ទល់អត់ប្រយោជន៍អញផ្ដាច់តម្រុយអស់ហើយឯងតាមដានយ៉ាងម៉េចឯងយល់មិនខុសទេភារកិច្ចលើកនេះមិនសូវជាបានជោគជ័យប៉ុន្មានទេប៉ុន្តែខ្ញុំគឺត្រូវតាមរកលោកសៀនឲ្យឃើញដណ្ដើមយកសភៅមួយក្បាលនោះខ្ញុំដើមឡើយគឺមិនដាច់ចាញ់ទេខ្ញុំគិតថាលោកក៏ដូចគ្នាដែរពួកយើងគិតមើលសិនទៅតើត្រូវចេញយ៉ាងម៉េចឯងមានគំនិតស្អីទេខ្ញុំគ្មានគំនិតអ្វីទេព្រោះមេឃងងឹតហើយគិតយ៉ាងម៉េចទៅមើលខ្វះថាមីងងឹតយ៉ាងម៉េចនោះទេណាស៊ីចាក់ទៅហើយមកគេលុយបាទណាអើយកទៅបាទអរគុណឯងអញ្ជើញតាមសម្រួលចុះណាតាមពីអាយធ្វើយ៉ាងនេះគេច្បាស់ជាមើលដឹងហើយមិនកុំគូមុខអាក្រក់បន្តិចទេចាំចាំយើងតន់តែស៊ីរបស់នេះសិនទៅណាស៊ីឆ្អែតទៅអាចចាត់លាមួកនេះបានណាណាលៀបទៅអត់ទេណាអីស្អីគេស្អីសំទោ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 ជាផ្លូវជាផ្លូវជាផ្លូវសុបឆ្ងួយឆ្ងាញ់សុបឆ្ងួយឆ្ងាញ់មកដល់ហើយអូយមកតាមផ្លូវនេះចឹងលោកអារបស់នេះបើមិនទៅតាមផ្លូវនេះទេឲ្យខ្ញុំទៅតាមផ្លូវណាទៅផ្សេងក៏បានដែរអុញនេះមកប្រហែលហើយហ្នឹងទៅខាងនោះទៅអត់ទេអញ្ចឹងឲ្យខ្ញុំទៅទុកនៅត្រង់ណាយកទៅវិញវាមិនស្អុយដល់ផ្ទះនោះទេហើយគេឲ្យលឹកខ្ញុំច្រើនណាយករបស់នេះចេញទៅបើរបស់នឹងទុកនៅហ្នឹងយកនេះគឺពួកគេដេកពួនអញ្ចឹងយ៉ាងមែនទេមកអញញ៉ៃទៅទៅបាទឆាប់ទៅឆាប់ទៅទៅទៅលឿនលឿនអើឈប់សិនអើលឹកនិយាយហ៎មកកំឆៃឆេមើលទៅអឺបើជន់លំមួតទៅឆៃមើលបាទមកលោលោមកលោសំសំទុះមើលរបស់នេះនេះសំទុះសំទុះសំទុះចៃនៅ
ចាញ់ហើយចាញ់ចាញ់ឆាប់ទៅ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 លឿនលឿនបណ្ណទៀតម៉ណៃម៉ណៃអាចឆ្លៃទៅតើមិនមើលតិចទៅខាងក្នុងពិនិត្យថាគ្មានបញ្ហាទេបានយប់នេះពួកយើងនៅទីនេះមកយប់ទៅណាហើយពួកយើងឆាប់សម្រាប់ទៅត្រៀមចេញដំណើរឲ្យឆាប់ឡើងទៅបងខ្មែរទុកឲ្យខ្ញុំវិញមិនអីទេអាយទៅសម្រាប់ចុះសេវិនចៃស៊ីនាងបារម្ភពីឡាំងហ្វេឬក៏បារម្ភពីបងប្រុសនាងអើយកដោកដោធំណាស់ប៉ាត់ជាយ៉ាប់មែនពួកបរទេសវាមិនខ្លាចផងនាងធ្វើឲ្យគេភ័យអស់ហើយនាងស្ដាយខ្លាំងម្ល៉េះនាងមិនដែលឃើញទេខ្ញុំភ័យខ្ញុំទប់មិនបានទេសុំតើអញភ័យអ្នកដែលលួចព្រលឹងគឺពួកខ្ញុំម្នាក់វិញទេខ្ញុំថាឆៃស៊ីគឺគ្រាន់តែនិយាយប៉ុណ្្នឹងមានអ្វីអស់ចាតទៅមិនទេអស់ចាយទៅអាវ៉ាងបង្កងខ្លាំងវ៉ាងជាជាងមានដែរឥឡូវរៀនចេះណាស់ណោះហេអូយហេកបតរវល់ជាមួយគេអីហើយសុំទោសផងអ្នកនាងចៅហើយយប់នេះនាងជាអ្នកទទួលការគៀបសកតហើយនាងត្រូវដេកជាមួយគឹងដលហើយត្រូវដេកពេញមួយយប់ទៀតផងមែនទេថ្ងៃនេះជីវិតវាសនារបស់យើងហើយជីវិតរបស់នាងគឺមិនខុសពីពួកយើងទេកន្លងមកគឺពួកយើងគឺយកមេឃធ្វើមុងហើយយកដេកធ្វើក្រែហើយនៅលើនេះកន្លែងណាក៏ដេកបានដែរណាដឹងទេដេកកន្លែងណាក៏បានដែរហ៎មែនទេមែនម៉េចអូយសត្វដែលខ្ញុំខ្លាចជាងគេគឺកណ្ដុរធំខ្លាំងណាស់នាងមានតែចំឆ្មាយឆ្កែដែរទេនោះតែចំទេពេលមុនខ្ញុំធ្លាប់ចំឆ្កែតែគួរឲ្យស្រឡាញ់ទេគួរឲ្យស្រឡាញ់តែសត្វឆ្កែហើយនឹងសត្វដែលមានសកម្មភាពសត្វឆ្មាគឺជាប្រភេទដែលសត្វដែលមានសកម្មភាពដែរហើយកណ្ដុរគឺជាសត្វចង្រៃហើយសត្វឆ្កែហើយសត្វឆ្មាជាសត្វដែលគួរឲ្យស្រឡាញ់សូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត